ថ្ងៃនេះជាបងប្អូនដែលស្ថិតនៅក្នុងភូមិសង្កែដែលនៅនេះដូច្នេះសូមបងប្អូនដូចជាមនុស្សចង់មានពាក្យពេចន៍អ្វីចង់ថ្លែងអំណរគុណចំពោះឧបាសិកាសំមុនក៏ជាសប្បុរសជនយើងទាំងពិសេសគឺពូលោកស្អុំសេរីកវងដែលបានពួមនាំនៅអំណោយសប្បុរសនេះពីឧបាសិកាសំមុនមកកសាងទ្រង់ទឹកនៅភូមិសង្កែនេះសូមអញ្ជើញមានប្រសាសន៍បាទសូមអញ្ជើញបាទសកាសមុននៅបានឲ្យជាណៅបាទចំពោះទីដងទឹកបាទដល់យើងខ្ញុំស្គាល់គ្នានៅក្នុងបឹងតែក្នុងទីបាក់លេងបាទក្រទឹកណាទីនេះបាទទឹកហូមមួយឆ្នាំមួយឆ្នាំហូមទឹកតាំងទឹកស្រះទេបាទរោក្រេក្របាទឲ្យណាម៉ៃទឹកស្អាតនោះអត់ស្មោះហើយបាទចឹងហូមប្រសាមានក្រាទឹកល្អបានភ្លៀងមកឆ្នាំនេះអត់បានទឹកភ្លៀងណាហូមឥឡូវគឺទឹកមួយក៏អត់ទៀតដែរបាទហើយរដូវនេះគឺរដូវទីកន្លែងនេះគឺថាមានការរាំងស្ងួតឆ្នាំនេះទេណាបាទអត់មានទឹកមានអីធ្វើស្រែទេហើយទឹកខូបក៏អត់ថាជាងបានទៅសូមជឿនៀវទេណាដល់បាទការមហាសមុនបាទលោកបាទលោកមានប្រសាសន៍សធាទេទេណាបាទនៅមានសធាឡើយក៏ខ្ញុំបានទៅសូមសំដងបាទយកមកប្រើប្រាស់នៅភូមិបឹងតាកែដោយភូមិម៉ាន់លេងនេះទៅនៅយកនេះម៉ាន់លេងអត់បងតែលេងមកមកមកបាទមើលចុះអាឡូវទៅណាពីយកលីយយបាទអស់លីយនៅទឹកភូមិទៅហើយបាទអត់ផងអីណាអីណាអីបាទបាទលោកមានប្រសាទទៀតជាខ្លាណាបួនអាចទៅក្រុមលោកដល់ឲ្យមក4 5ឲ្យក៏បានដែរណាបាទប៉ុន្តែភូមិដែលខ្ញុំនេះមានដងមើលដងប្រើបានតែដង2បានដង2ហើយសត្វកាយដាក់ឆ្ងាយឆ្ងាយពីគ្នាទេហើយបងខ្ញុំតែអត់ត្រូវមានទឹកគេដងងាររបស់លោកមកពិនិត្យមើលចុះមិនខ្ញុំជាកុហកចង់បានអីលោកលួនអីទេតែណាចង់បានមកហូរវាបានបានប្រើហ្នឹងទេចាបាទជាងការសូមអរគុណរបស់លោកព្រោះថាពីតាមរបស់លោកមកពិនិត្យចុះបាទទៅស្មាតលេងហើយខ្ញុំមិនគុំហែមរាបាទបាទទឹកដែរខាងទឹកណាលោកអើយបាទទឹកនោះទេបងជឿស្អាតលោកទៅមើលចុះបាទបាទបាទទឹកមុំទឹកហោបាទងូតលើទឹកទឹកស្រះប៉ុណ្ណាបាទបាទ10ម៉ែត្របងជ្រុងឯងលោកវល់ទឹកអាចាចឹងបើចេះតែមួយអត់មានទឹកបាទឥឡូវមកជំនួយខាងលោកលោកបងបាទជួយមកទៅណាបាទជួយបានច្រើនថែមអូពេលនឹងនិយាយថាមិនខាងបាទលោកមានអូពេលនឹងកន្លែងនិយាយអត់ទេខ្ញុំព្រៃថាពេលនឹងដល់ជាមួយឲ្យនឹងចង់និយាយទៅខ្លួនតាមកោនៅដល់ថាការលម្បាឲ្យឃើញលោកឲ្យមកព្រៃខំទៅចង់ខ្លួនតាមកោបាទបងប្អូនថាទៅនិយាយថាបងប្អូនចូលយ៉ាងណាយ៉ាងណីលោកខ្ញុំបានទៅសូមមកពេញតោឲ្យខ្ញុំបានទៅសូមបាទថ្លែងអំណរគុណសូមគោរពគៀងគោសូមអរលោកម្ចាស់ទាំងអស់ព្រមទាំងមហាឧបាសិកាសមុនក៏ដូចជាបុត្រាបុត្រីព្រមទាំងអស់លោកអតិថិជនទាំងអស់ដែលលោកបានជំនួយមកនឹងក៏សូមអរលោកកាជាណាសូមលោកមានបុណ្យមូលកូនមូលប្រពន្ធគុណស័ក្តិសម្បោចាយសូមអរលោកមានបុណ្យមូលកូនមូលប្រពន្ធគុណស័ក្តិសម្បោចាយថាលាក្រលំបាកសូមវាចាក់ចតរាបាយសូមពពពងរូបកាយមកអោយឆ្ងាយពីពុតប្រាញ្ញាកំទើទល់ជាអាចផ្អោយអមោះមុនសូមជាសិលបតសុទ្ធមនុស្សទុំសោករូបភ័យអានសងដែលលបានសាងទៅបានក្នុងលោកីសម្បត្តិគ្រូវិល័យដើម្បីឆ្លៀតលៀនវែងឆ្ងាយជាតិនេះទៅមុខសូមលោកគ្រូលោកពុកជួបនឹងម្ដាយបងប្អូនចាត់ចាយបានសុខសប្បាយគ្រប់គ្រប់គ្នាតឡោះអស់លោកអូដែលជាចាំណើយសូមអនុមោទនាសាធុសាធុបាទដូចជាសាជាថ្មីម្ដងទៀតខ្ញុំបាទសូមជួបមុខអោយបងប្អូនគុកម៉ែបងប្អូនអ្នកទាំងអស់ដែលស្ថិតក្នុងប៊ូមបងសង្កែគុំបសាទស្រុកបសាទយរុំនៅស្រុកបសាទទាំងមូលនៃមានវត្តមាននៅទីនេះជួបមកឲ្យបងប្អូនទាំងអស់ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះបាទសកាសំមុនហើយតាមរយៈសំឡេងដែលបងប្អូនបានមានមតិខាងដើមបាញ់នេះគាត់បានស្នើសុំចំពោះតែលោកឧបាសិកាសំមុនមិនតែម្ដងបាទហើយចំពោះសប្បុរសជនយើងជាទូទៅនៅឯនេះទាំងមុតមេត្តាសុំជួយផ្ដល់ជាអណ្ដូងទឹកមកនៅក្នុងឃុំបសាទនេះជាបន្តទៀតពីតែនៅភូមិបឹងសង្កែនិងភូមិផ្សេងផ្សេងទៀតដែលនៅក្នុងភូមិវត្តនេះបាទសូមអោយជួយមកទៀតបាទតាមរយៈលោកអ៊ុំត្រីកវងបាទដូចនេះខ្ញុំបាទអ្នកថតថ្ងៃនេះសូមថ្លែងអំណរគុណហើយសូមអោយអស់លោកអ្នកទាំងអស់ហើយសូមអស់លោកអ្នកដែលម្ចាស់ទានសូមអោយកើតមានចម្រុងចម្រើនដល់ក្រុមគ្រួសាររបស់លោកកុំបីអខានឡើយបាទសូមអរគុណសូមគោរពលា